ថ្លែងនៅក្នុងឱកាសប្រកាសចូលកាន់តំណែងរបស់អភិបាលខេត្តកំពង់ធំនៅថ្ងៃទី8កក្កដាលោកសសុខារដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រកាសផ្តល់គោលការណ៍ឲ្យគ្រប់រដ្ឋបាលខេត្តពិនិត្យសារើមើលឡើងវិញនៅរាល់ឯកសារដែលបានព្រមព្រៀងជាមួយក្រុមហ៊ុនផលិតលក់ចែកចាយនិងទទួលផ្សព្វផ្សាយគ្រឿងស្រវឹងលោកសសុខាជឿជាក់ថាការនេះនឹងអាចឈានទៅបញ្ចប់រាល់ការព្រមព្រៀងផ្សព្វផ្សាយផលិតផលគ្រឿងស្រវឹងតាមដងផ្លូវនិងតាមទីសាធារណៈដ៏ហួសហេតុនៅកម្ពុជាការឈានទៅបញ្ចប់ការផ្សព្វផ្សាយគ្រឿងស្រវឹងតាមទីសាធារណៈនេះត្រូវបានលោកសសុខាអះអាងថាមិនមែនជាការយកមុខយកមាត់ចង់បានការកោតសរសើរពីពលរដ្ឋនិងពីសង្គមស៊ីវិលនោះទេតែដើម្បីកាត់បន្ថយការអូសទាញពលរដ្ឋឲ្យទទួលទានគ្រឿងស្រវឹងជ្រុលហួសហេតុតាមលោកសសុខាការទទួលទានគ្រឿងស្រវឹងជ្រុលហួសហេតុបង្កឲ្យមានគ្រោះថ្នាក់ដល់សុខភាពនិងបង្កគ្រោះថ្នាក់ដល់សង្គមពិសេសគ្រោះថ្នាក់ចរាចរណ៍មួយវិញទៀតការផ្សព្វផ្សាយគ្រឿងស្រវឹងប្រងព្រាតគ្រប់ច្រកល្ហកនេះទៀតសោតក៏នាំឲ្យមានផលប៉ះពាល់ដល់កុមារផងដែររដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះដដែលបានទទួលស្គាល់ថារដ្ឋពិតជាទទួលបានចំណូលមួយផ្នែកពីការអនុញ្ញាតឲ្យផ្សព្វផ្សាយផលិតផលគ្រឿងស្រវឹងតាមទីសាធារណៈដូចជាការដាក់ផ្ទាំងប៉ាណូតាមដងផ្លូវឬការដាក់កាត់ពីលើដងផ្លូវមែនតែចំណូលនេះត្រូវបានលោកសសុខាយល់ថាមិនអាចទូទាត់នឹងផលវិបាកដែលកើតចេញពីការផ្សព្វផ្សាយយ៉ាងច្រើនហួសហេតុដូចសពថ្ងៃនេះបានទេលោកអំសំអាតអ្នកខ្លំមើលបញ្ហាសង្គមបានសាទរចំពោះការសើឬឯកសារដែលព្រមព្រៀងឲ្យផ្សព្វផ្សាយគ្រឿងស្រវឹងតាមទីសាធារណៈនេះតែអ្វីដែលលោកអំសំអាតចង់បានបន្ថែមទៀតនោះគឺការសើឬច្បាប់ស្ដីពីការគ្រប់គ្រងគ្រឿងស្រវឹងនិងការដំឡើងពន្ធលើគ្រឿងស្រវឹងតាមអ្នកខ្លំមើលបញ្ហាសង្គមរូបនេះគ្រប់រដ្ឋបាលខេត្តទាំងអស់គួរយកតម្រាប់តាមអភិបាលខេត្តតាកែវថ្មីលោកវីសំណាងដែលបានប្រកាសទម្លាក់ផ្ទាំងប៉ាណូផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងចោលទាំងអស់នៅក្នុងភូមិសាខាតាកែវអ្វីជាការកត់សម្គាល់ការផ្សព្វផ្សាយផលិតផលគ្រឿងស្រវឹងតាមទីសាធារណៈនិងតាមបណ្ដាញសង្គមហាក់នៅតែមានភាពកក្រឹកកក្រែងនិងមានកំណើនខ្លាំងនាពេលសប្ដាហ៍គួររំលឹកថាកាលពីសប្ដាហ៍មុនក្រសួងចំនួន3គឺក្រសួងព័ត៌មានក្រសួងពាណិជ្ជកម្មនិងក្រសួងសុខាភិបាលព្រមទាំងភាគីពាក់ព័ន្ធបានជួបប្រជុំគ្នាលើកទី1ជុំវិញការគ្រប់គ្រងការផ្សាយពាណិជ្ជកម្មផលិតផលគ្រឿងស្រវឹងនេះដែរអ្នកនាំពាក្យក្រសួងព័ត៌មានលោកទេពអាស្នារិទ្ធឲ្យដឹងនៅថ្ងៃទី9កក្កដានេះថាក្រសួងទាំង3និងភាគីពាក់ព័ន្ធកំពុងរៀបចំគោលការណ៍ដាក់កំហិតការផ្សព្វផ្សាយគ្រឿងស្រវឹងមួយចំនួនដូចជាហាមមិនឲ្យផ្សព្វផ្សាយផ្ដោតលើអនីតិជនឬយកអនីតិជនទៅផ្សព្វផ្សាយគ្រប់ស្ថានីយ៍ផ្សព្វផ្សាយដូចជាវិទ្យុទូរទស្សន៍ទាំងអស់មិនត្រូវផ្សព្វផ្សាយគ្រឿងស្រវឹងនៅចន្លោះម៉ោង6ល្ងាចដល់ម៉ោង8យប់ចំណែកការផ្សព្វផ្សាយផ្ទាំងប៉ាណូទាំងអស់ត្រូវតែស្ថិតនៅចម្ងាយយ៉ាងតិច200ម៉ែត្រពីគ្រឹះស្ថានសិក្សា8វត្តអារាមរមណីយដ្ឋានវប្បធម៌ប្រវត្តិសាស្ត្រជាដើមនេះបើតាមការបញ្ជាក់របស់លោកទេពអាស្នារិទ្ធគេហទំព័រក្រុមហ៊ុនស្រាបៀអាឡម៉ង់មួយឈ្មោះថា Jaman Holvrica បង្ហាញថានៅឆ្នាំ2023ទីផ្សារស្រាបៀកម្ពុជាមានការរីកចម្រើនគួរឲ្យកត់សម្គាល់ដោយរកប្រាក់ចំណូលបានចំនួន1360លានដុល្លារអាមេរិកឧស្សាហកម្មមួយនេះស្ថិតនៅលើគន្លងនៃការពង្រីកអាជីវកម្មជាបន្តបន្ទាប់ជាមួយនឹងអត្រាកំណើនប្រចាំឆ្នាំថេដែលរំពឹងទុកទទួលបាន 8.8% រហូតដល់ឆ្នាំ2027ដោយឡែកការស្រាវជ្រាវមួយរបស់ក្រុមហ៊ុនជប៉ុនឈ្មោះថា Kirin បានឲ្យដឹងថាក្នុងមួយឆ្នាំពលរដ្ឋកម្ពុជាម្នាក់ជាមធ្យមផឹកស្រាបៀរអស់ប្រមាណជា72លីត្រហើយបើគិតសរុបពលរដ្ឋកម្ពុជាត្រូវចំណាយប្រាក់តែលើស្រាបៀរប្រមាណជា 2.3 ពាន់លានដុល្លារក្នុងមួយឆ្នាំ។